សួស្តីថ្ងៃនេះខ្ញុំមានក្តីរំភើបខ្លាំងមែនទែនដើម្បីចែករំលែកពីវិធីគិតពីគំនិតមួយសាមញ្ញបំផុតដែលគំនិតនោះមានតម្លៃ1លានដុល្លារមនុស្សសាមញ្ញក៏អាចគិតរកគំនិតមួយដែលមានតម្លៃ1លានដុល្លារបានដែរប៉ុន្តែសំខាន់បំផុតគឺពួកគាត់អត់ដឹងថាគិតបែបណាវិធីគិតចាប់ដើមពីពេលណាចាប់ដើមពីកន្លែងណាទៅដូច្នេះខ្ញុំចែកលេខវិធីគិតពីគំនិតតម្លៃ1លានដុល្លារ1លានដុល្លារ idea 1 million dollar idea ប្រហែលអ្នកទទួលស្គាល់ថាលុយគឺជាគំនិតបើយើងទៅរលុយដោយមិនបានមានវិធីគិតមានគំនិតទៅរលុយអត់បានលុយព្រោះអ្វីៗគឺកើតចេញពីគំនិតទាំងអស់ស្អីក៏ដោយអាគារខ្ពស់ក៏ដោយបើមិនមានគំនិតគូថោកគូក៏សង់មិនបានខ្ពស់គិតទៀតៗដូច្នេះខ្ញុំបកស្រាយដំបូងពី cash flow quadrant លុយលំហូរសាច់ប្រាក់ទាំង4មនុស្សយើងមាន4មណ្ឌលដែលរកចំណូលបានពីខុសប្រភេទខុសកន្លែងគ្នា E តាំងឲ្យបុគ្គលិកធ្វើការឲ្យគេ S តាំងឲ្យអ្នកមានអាជីវកម្មខ្លួនឯងដូចជាមេធាវីអ្នករកស៊ីខ្លួនឯងបើកហាងមេធាវីដុកទ័រវិស្វករដែលធ្វើការគិតជាម៉ោងឲ្យគេហើយធ្វើការខ្លួនឯង B គឺម្ចាស់ចំនួនដែលមានក្រុមហ៊ុនដែលមានប្រព័ន្ធហើយគ្រប់គ្រងមនុស្សដោយមិនបាច់មានវត្តមានគាត់ហើយអ្នកវិនិយោគអ្នកវិនិយោគគឺអ្នកដែលយកលុយទៅវិនិយោគមកលុយតែ4អ្នកនេះគាត់មានគុណតម្លៃខុសគ្នាពួក E តរតែការគិតភាសារបស់គាត់គឺភាសា E ត្រូវការប្រាក់ខែត្រូវការការងារដែលស្រួលប្រាក់ខែច្រើនមានពេលសម្រាកមានពេលឈឺហើយមានផលប្រយោជន៍ច្រើនអេអ្នករកស៊ីខ្លួនឯងថាការងារនឹងត្រូវតែគាត់បើធ្វើបានដូចជាដុកទ័រវះកាត់ខួរក្បាលមេធាវីដូចជាចុងភៅមិនអាចអត់គាត់បានទេចុងភៅបើហាងត្រូវគាត់នៅនឹងហាង B ភាសារបស់គាត់គឺត្រូវការមនុស្សបកែគ្រប់គ្រងចំនួនរបស់គាត់គឺគាត់មានប្រព័ន្ធហើយត្រូវការតែមនុស្សមកគ្រប់គ្រងអពមធ្លាប់ឃើញហាងMcDonald ហាងកាហ្វេ Starbucks ហាងអីដែលមានប្រព័ន្ធគឺអត់ត្រូវការអ្នកបកកែមកគ្រប់គ្រងទេត្រូវការមនុស្សដែលអាចគ្រប់គ្រងប្រព័ន្ធគាត់បានអាយភាសារបស់គាត់គឺចំណេញប្រមាណលើដើមទុនពេលណាអាចចាក់ចេញបានហើយគាត់គិតលើផលចំណេញលើដើមទុនរបស់គាត់អញ្ចឹងភាសាទាំង4នេះយើងចង់និយាយមួយ E យើងត្រូវប្រើភាសា E ការងារប្រាក់ខែប្រហែលសម្រាប់ផលប្រយោជន៍មានតែគាត់មិនធ្វើបានអញ្ចឹងយើងរកការងារណាដែលមានគាត់ធ្វើបានមានប្រព័ន្ធលុយចូលប្រហែលចេញប្រហែលធៀកចំណេញលើដើមទុនប្រហែលអញ្ចឹងទឹក4នេះយើងមើលថា 95% នៅខាងនេះនៃមនុស្សហើយមនុស្ស 5% នៅខាងនេះអានេះមនុស្សតែលុយនៅខាងណាលុយ 95% នៅខាងនេះលុយទ្រព្យសម្បត្តិនៃពិរុកសមូលនៅពួកនៅលើពួក E and B B and I តែលុយតែ 5% នៅខាងនេះចាំមើលតែមិញយើងនៅក្នុងប្រភេទ E និង S គឺយើងអ្នកក្រឬអ្នកពុះពៀរនឹងរៃថោកតែនៅខាងនេះគឺយើងមានទ្រព្យសម្បត្តិនៅខាងនេះសួរថាខុសនេះមិនអីខុសគ្នាទៅនឹងការគិតការគិតបែបអ្នកក្រនិងអ្នកកដាលនៅខាងនេះការគិតបែបអ្នកមាននៅខាង B និង I សួរថាចុះការគិតបែបអ្នកក្រអ្នកកដាលនឹងមិនទៅខ្ញុំនិយាយពីការគិតបែបអ្នកក្រអ្នកក្របានលុយមកបានលុយមកក៏ចាយអស់អត់មានសល់ទេសល់តិចតួចអំផុតសល់អញ្ចឹង 3% អាចទៅសំបានឬក៏អស់អ្នកក្រមានប្រមាណចាយរបស់អ្នកក្រមានចំណាយគឺអ្នកក្រគឺនៅខាងឆ្វេងចុះការគិតបែបអ្នកកណ្ដាលគិតបែបអ្នកកណ្ដាលចំណូលក៏ចូលមកណាក៏ចូលមកក៏ចាយអ្នកកណ្ដាលក៏មានបំណុលចូលទៅបំណុលសងបំណុលហើយបានទៅអស់
chất bầm nó cất đây bầm nó tủ sao bầm nó lan bầm nó te bầm nó ấy cứ bầm nó cứ chầm nó bóc quát chai thì lư bầm nó lẽ cả ná đau lư chầm nó miền là te mui đưa dây mui miên chầm nó hơi băng từ đi kia ở group chai ở group tôi chỉ khát cất miên chầm nó đau lư chầm nó chấm hai nhẹ miên mình nhẹ miên lưới chốt lưới thì nía cất trái lưới thì nía té cất chốt cất trái hết cất sau mong lại drop hai cất miên video a mũi idea mũi chân của mình chấm nái á miên chốt tôi không bấm nol đấy tại bởi nhẹ miên nâng miên bấm nol kết cứ bấm nol đài bấm nol đài á cất miên phao chấm đánh tham tiền cứ miên chấm nành nè cái đá đau lên chầm nốt nè miên đau lên chầm nành hãy suy ra nè cào nè miên nè cái đá đúng không hiểu bà pin đã khai đây cái này cứ đòi xa cả cất đòi xa cả cất cầm nâng nè cào cầm nâng nè cái đá cầm nâng nè miên đã khai đôi cái này chập đam đôi cái này té khó cái này đòi xa cầm nâng suốt cầm nâng mày dương mưa thằng cầm nứt nứt, bây giờ cầm nứt bài đẹp miên trong cái đó dương miên, cầm nứt bài nhẹ cái đá trong cái đó chậm mờ kì, cầm nứt bài đẹp cái đó trong cái đó cứ ăn miên đấy, chai mà cầm, hãy suy ra rô cầm nứt mà liên là làm mình, cái này đô ca cực, dương đâu ý, dương chỉ bốc lực kì, tay dương ca cực bài bài bi, bài nhẹ chủng nuôi, đâu ý ca cực dương bài nè đi nhiều, tại ca kết mấy, ca kết bài nè miền, tại vì ca kết bài nè cả đá vĩnh, cứ dương vĩnh nhiều, dương tinh ấy cả đói, khăn rồi vậy, tại mà ca kết bài nè miền, cứ vĩnh nhiều ấy cả đói, lưới trôi mau tung trồng nô bằng thèm, tại ca kết bài nè miền, nè cả đá tung lưới chèn từ bằng thèm, chắc khó là ca kết đấy, tại mà ca kết bài nè co mà lấy mất trái đó nhưng nơi nào cái đó ấy nơi y cái đó ấy, nơi e cái đó ấy nơi bi cái đó ấy, ai đó ấy bởi dương ca kết bài đẹp cỏ dương đâu lùi bàn mà nhưng trái bài đẹp cỏ xu thế chốt cầm nứt mà liên là lá đi mọc bình nào bởi dương nơi y nhưng kết bài đẹp miên đẹp miên cứ miên bọc phoán miên bọc phoán miên chùm nuôi dương lộp đâu chỉ đẹp cỏ dương cơ là miên ca kết bài đẹp miên dương mới mà đẹp cỏ chạy ấy chạy ấy nhưng xưa ta ý nhầm trong rô xì một rô bò đi mua nhầm trâu tàu sạc xa tôi chụp đẹp cỏ mới ta đẹp cỏ trâu ca ấy đẹp cỏ chô chất ấy chăm bạch ta chụp đẹp cỏ ta ấy bởi dương sập cỏ ấy nè dương cỏ của màn cho nam ấy cứ là dương đô phát cầm nước tư nước đẹp miên thua ở vây chẳng nánh lưỡi thua ở vây đài càng trốp cứ dương chỉ đẹp miên này dương miên phát vật đẹp miên này cả tay dương nâu thưa ca là đại tay dương đăng nhẹ cro cho đặc mình rồi ấy dương thua thưa nhẹ cro dù vậy chẳng nhẹ cro tinh ấy nè dương mưa mạch thơ phơ ca sực xa tiếp xa đi tung chụp lại bọn đẹp cro mấy cái tung chụp lại bọn đẹp cro miên cả hộp chốc cả chuột té tủ sắt miên lưới chớn tinh tinh là bo ở đó để cô này tinh nhật bán chứ tung chụp này ăn nước này bởi đại cơ miên to cao dập ram phía rồi sau khi mai miên cũng vui đập liền nè chứ đại cơ ai đập liền mà đây chứ mà khé mà đừng đập liền đại chỉ đại cơ tinh là bo dừng nhưng mà chưa đập liền này mà khai đọc liền nè đọc liền nhưng vô tại mùi phía rồi đi đọc liền không hả mà đọc mừng nè mùi phía rồi đi đọc liền cứ đọc mừng chứ nhưng cứ thế là tập hôn mùi lộ tại cả la bán này mà khai lộ bán đọc mừng mà nâng mà hay cô nâng đọc bi khai thôi mà liền chứ đấy dương bàn rốt khơi cực lưng hết nhạc đá chạy
បើយើងក្លឹបយកកណ្ដាលយើងចង់ខ្លាចអ្នកមានយើងមានប្រមិត្តអ្នកមានអ្នកមានគឺមិនអ្នកក្រក់អ្នកកណ្ដាលព្រោះយើងធ្វើការឲ្យគេយើងធ្វើជំនួយខ្លួនឯងក៏ដោយបើយើងនៅតែលំហូរសាច់ប្រាក់អ្នកកណ្ដាលគឺយើងអ្នកកណ្ដាលទោះមានលុយមួយលានក៏ដោយបើយើងចាយលុយបែបអ្នកកណ្ដាលគឺអ្នកកណ្ដាលមានលុយមួយលានក៏ដោយចាយលុយបែបអ្នកក្រគឺអ្នកក្រមានលុយមួយលានក៏ដោយចាយលុយបែបអ្នកមានគឺអ្នកមានមានលុយ1000ក៏ដោយចាយលុយបែបអ្នកក្រអ្នកក្រអ្នកកណ្ដាលអ្នកកណ្ដាលមានអ្នកមានអញ្ចឹងអានេះវាធ្វើឲ្យយើងឃើញថាទីផ្សាររបស់អ្នកកណ្ដាលចាយលុយអីទិញផ្ទះទិញឡានទិញម៉ូតូទិញទូរស័ព្ទទិញយានយន្តការទិញអ្វីៗហ្នឹងអញ្ចឹងយើងមើលខ្ទង់ចំណាយរបស់អ្នកកណ្ដាលយើងធ្លាប់យើងធ្លាប់ជាអ្នកកណ្ដាលស្រាប់យើងដឹងថាអ្នកកណ្ដាលគិតមិនយើងធ្លាប់ជាអ្នកមានយើងដឹងអ្នកមានគិតមិនត្រឹមអ្នកក្រអ្នកក្រគិតមិនអញ្ចឹងយើងខ្លួនឯងហ្នឹងយកខ្លួនឯងដាក់លើខ្លួនឯងថាអ្នកកណ្ដាលទិញអីអញ្ចឹងយើងបង្កើតគំនិតផលិតឬក៏លក់ឬក៏សេវាកម្មតែអ្នកកណ្ដាលត្រូវការបើយើងអ្នកក្របើយើងអ្នកក្រយើងដូរផលិតមិត្តទៅជាអ្នកមានយើងដូរទៅជាអ្នកមានយើងដឹងតែអ្នកក្រទិញអីមានលុយនៅកប៉ៅ100ដុល្លារទិញអីគេមុនគេមានលុយនៅកប៉ៅ1000ដុល្លារទិញអីគេមុនគេយើងលក់ហ្នឹងយើងមិនបាច់យកអតិជនចាស់យកតែ 1% នៃអតិជននៃអតិជនដែលអ្នកក្រយើងខ្លាចជាអ្នកមានភ្លាមពេលយើងមានផ្នត់កំណត់បែបអ្នកមានហើយសួរចាប់ដើមមិនយើងមានផែនការហើយថប់យករួយ1លានដុល្លារធ្វើផែនការ1លានយើងមើលរបាយការណ៍យើងរាល់ថ្ងៃរបាយការណ៍ហើយថប់យើងរាល់ថ្ងៃមកកាលទៅយើងមានចំនួនប៉ុន្មានចំណាយប៉ុន្មានហើយសល់ប៉ុន្មានសល់ប៉ុន្មានហើយទ្រព្យយើងមានប៉ុន្មានមកយើងមានប៉ុន្មានហើយបើយើងចាប់ដើមថាប៉ុណ្ណាមកគ្រប់សមត្ថភាពយើងប៉ុណ្ណាបើចំណាយយើងមួយខែ500យើងរកបានមួយខែ1000យើងមានពេលគិតរឿងស្រួលរឿងស្រួលរឿងមានចំណូលមកខ្ទង់ទៀតមានចំណូលថែមមកខ្ទង់ទៀតហើយបានទៅដល់អ្នកមានពេលយើងធ្វើផែនការខ្លះជាអ្នកមានពេលយើងសម្រេចចិត្តខ្លះជាអ្នកមានគឺយើងជោគជ័យពាក់កណ្ដាលហើយអញ្ចឹងពេលយើងមានផែនការអ្នកមានចង់មានគឺអូតូម៉ាទិកគេថាចង់មានស្រួលចង់ស្រួលអត់មានទេចង់មានបានស្រួលចង់ស្រួលបានមកគ្រប់បាទទៀតចង់បានផាត់ទៀតបានមកគ្រប់អញ្ចឹងដាក់កូនដៅឲ្យចង់មានបើយើងចង់ស្រួលដាក់ដៅធំដូច្នេះ idea 1លានដុល្លារនេះគឺយើងទាំងអស់គ្នាមានគំនិត1លានដុល្លាររៀងរៀងខ្លួនបើយើងនៅក្នុងស្ថានភាពណាត់គំនិតបែបអ្នកក្របច្ចុប្បន្ននេះយើងដឹងថាអ្នកក្រទិញអីប្រគំនិតលុបហ្នឹងផ្ដល់សេវាកម្មហ្នឹងអ្នកក្រមានបញ្ហាអីរកគំនិតដោះស្រាយបញ្ហារបស់អ្នកក្រតែយើងនឹងថ្ងៃកំពុងពាក់អំដល់គេយើងដឹងថាអ្នកពាក់អំដល់គេគិតអីគិតអីអញ្ចឹងរកបញ្ហារកគំនិតលក់ផលិតផលលក់អីអីលក់ឲ្យអ្នកកណ្ដាលហើយដោះស្រាយបញ្ហាអ្នកកណ្ដាលអ្នកកណ្ដាលគិតអីយើងដឹងដូច្នេះពេលយើងមានអស់ហ្នឹងហើយយើងមានគំនិតយើងដឹងថាយើងនៅណាយើងអ្នកក្រយើងនៅក្នុងជាបុគ្គលិកសេវផ្លោយើងជាតកែយើងអ្នកវិនិយោគយើងដឹងហើយយើងដឹងថាយើងអ្នកក្រឬអ្នកដាអ្នកមានហើយយើងដឹងថាយើងដូរផ្នត់គំនិតពីក្រពីកណ្ដាលទៅជាអ្នកមានពេលយើងមកអ្នកមានហើយយើងចាប់ផ្ដើមដោះស្រាយបញ្ហាឲ្យអ្នកក្រដោះស្រាយបញ្ហាអ្នកកណ្ដាលមិនសំខាន់ថាយើងមានលុយបញ្ហាអ្នកមានទេណាក្លៀមដែលអ្នកបានដូរផ្នត់គំនិតពីអ្នកក្រអ្នកកណ្ដាលទៅអ្នកមានអ្នកជាអ្នកមានហើយអបអរសាទរអ្នកកំពុងមើលនេះអ្នកខ្លាចជាអ្នកមានហើយអ្នកមានទិញទ្រព្យអ្នកមានដោះស្រាយបញ្ហាឲ្យអ្នកក្រអ្នកកណ្ដាលអញ្ចឹងគំនិតដូច្នេះគំនិត1លានដុល្លារងាយបំផុតក៏ដូរការគិតពីអ្នកក្រអ្នកកណ្ដាលទៅអ្នកមានហើយយើងគិតបែបអ្នកគិតបែបអ្នកគឺបែប B បែប I តែយើងធ្វើបែប E និង S គិតអីក៏បានតែត្រូវធ្វើដូចគេដូចឯងយើងអាចនិយាយប្រាប់ខ្លួនឯងបានថាខ្ញុំមានគំនិត1លានដុល្លារហើយនិយាយប្រាប់ខ្លួនឯងតែកុំថាឲ្យគេកុំថាឲ្យគេតែឯងអ្នកក្រអ្នកកណ្ដាលពួកអ្នកក្រអ្នកកណ្ដាលនោះជាអតិជនរបស់យើងយើងយកគំនិតហ្នឹងទៅបំរើសេវាកម្ម
ลวกประตพอลดอกสไลปัญหาฉะนั้นคือสังคมท่านเด็กออกนี้มันกลุ่มนึกมันเลียนตลาดได้มีตลาดมันเลียนตลาดเฮ้ยเฮ้ยมันต้องติดพี่น้องหนึ่งยีวิดโอเขาไอ้ยีปีกาผมโมตุนดอกใบอัดดอกวัดกลุ่มนึกมันเลียนตลาดยังไงบ้างผู้ยีมีกลุ่มนึกได้ยีถามมีกลุ่มนึกกว่าลุยทำไมยังวิดโอประตูพี่น้องหนึ่งยีปีวิธีผมโมตุนวิธีถือบอดบางฮันมีกลุ่มนึกบางยังเติมเนี่ยมีลุยเติมเนี่ยวิธียกเติมเนี่ยวิธียกเติมเนี่ยมีลุยដើម្បីយកលុយមកអនុវត្តគម្រោងរបស់យើងដើម្បីឲ្យលុយបានមួយដុល្លារនឹងជាការពិតស្រាប់ថ្ងៃនេះវីដេអូដ៏រំភើបនេះខ្ញុំសង្ឃឹមថាអ្នកនរគ្នារៀនបានគំនិតមួយដុល្លារសូមអបអរសាទរជួបគ្នាវីដេអូបន្តទៀត